ត្ថកិច្ចនៅក្នុងខេត្តបាត់ដំបងបានបញ្ជូនមុខសញ្ញាជួញដូរគ្រឿងញៀនទៅតុលាការសមត្ថកិច្ចខេត្តបាត់ដំបងនាព្រឹកថ្ងៃទី21កញ្ញា2015នេះបានកំពុងរៀបចំសំណរឿងបញ្ជូនខ្លួនជនសង្ស័យម្នាក់ឡើងតុលាការក្រោយពីឃាត់ខ្លួនបានកាលពីចុងសប្តាហ៍កន្លងទៅនៅចំណុចក្នុងបរិវេណវត្តពោក្នុងស្ថិតនៅក្នុងក្រមទី2ភូមិរតនៈសង្កាត់រតនៈក្រុងបាត់ដំបងលោកសៀនសុណាលនាយកការិយាល័យប្រឆាំងគ្រឿងញៀនខេត្តបាត់ដំបងបានដឹងថាជនសង្ស័យមានឈ្មោះនីលណារុងភេទប្រុសអាយុ33ឆ្នាំរស់នៅភូមិវាលត្រៀឃុំអូតាគីស្រុកថ្មគោលខេត្តបាត់ដំបងចំពោះវត្ថុតាងដកហូតបានរួមមានថ្នាំយាប្រភេទមេតាមហ្វេតាមីនម៉ាតកោចំនួន1កូនថងទម្ងន់ 0.75 ក្រាមនិងទូរស័ព្ទ1គ្រឿងបច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងត្រូវបានកម្លាំងជំនាញការិយាល័យនគរបាលប្រឆាំងគ្រឿងញៀនខេត្តកសាងសំណរឿងបញ្ជូនទៅកាន់តុលាការខេត្តបាត់ដំបងនារសៀលថ្ងៃទី20កញ្ញានេះដើម្បីចាត់ការបន្តទៅតាមផ្លូវច្បាប់